តាពុទ្ធសាសនបណ្ឌិតបានបង្កើតគណៈកម្មការប្រែគម្ពីរព្រះត្រៃបិដកនៅឆ្នាំណាហើយការបកប្រែគម្ពីរព្រះត្រៃបិដកនេះអស់រយៈពេលប៉ុន្មានឆ្នាំពុទ្ធសាសនបណ្ឌិតបានបង្កើតគណៈកម្មការប្រែគម្ពីរព្រះត្រៃបិដកនៅឆ្នាំ1929នៃគ្រិស្តសករាជដែលមានសមាជិកប្រមាណ40នាក់ក្នុងនោះមានព្រះសង្ឃឧបាសកដែលមានវិជ្ជាខ្ពង់ខ្ពស់ផ្នែកព្រះពុទ្ធសាសនាការបកប្រែគម្ពីរនេះប្រើរយៈពេលអស់38ឆ្នាំពោលគឺចាប់ពីឆ្នាំ1930ដល់ឆ្នាំ1968គម្ពីរព្រះត្រៃបិដកទាំងអស់មាន110ភាគចែកចែងជា3ផ្នែកគឺទី1វិន័យបិដកមានចំនួន13ភាគទី2សុត្តន្តបិដកមានចំនួន64ភាគនិងទី3អភិធម្មបិដកមានចំនួន33ភាគ